ប្រស្នាត្រៃគុណលោកអាចារ្យឈឹមទូចអិនតបញ្ញោវត្តលង្កាប្រែនឹងរៀបរៀងភ្នំពេញពុទ្ធសករាជ2482គ្រិស្តសករាជ1940ពាក្យហិរកថាសិវភៅប្រស្នាត្រៃគុណនេះគឺខ្ញុំបានដកស្រង់ព្រះពុទ្ធវចនៈក្នុងគម្ពីរជាច្រើនមានគម្ពីរវិសុទ្ធមគ្គជាដើមមករៀបរៀងដោយសេចក្តីបច្ឆាវិសាជនីដើម្បីមានប្រតិបំភ្លឺនឹងការព្រះពុទ្ធសាសនាដែលមានបញ្ញានៅទុនខ្ចីច្រើនដោយសេចក្តីល្ងង់ខ្លៅឲ្យមានបញ្ញាស្វាងរុងរឿងមោះមុតឆ្វេងយល់នូវគុណព្រះរតនត្រ័យមិនឲ្យភ័ន្តច្រឡំព្រោះថាអ្នកកាន់ព្រះពុទ្ធសាសនាដែលរក្សាព្រះត្រៃសរណគមលុះត្រាតែដឹងច្បាស់នូវគុណទាំងនោះដោយជាក់ច្បាស់ឥតភ័ន្តច្រឡំទើបមិនងាកចិត្តទៅកាន់សាសនាដទៃហេតុនេះទើបឃើញថាប្រស្នាត្រៃគុណនេះជាសុភើមួយដូចជាប្រទីបសម្រាប់បំភ្លឺអ្នកដែលមានបញ្ញាទន់ខ្ចីនៅឡើយឯបបាហេតដែលជាលំអានដើមនាំឲ្យខ្ញុំមានសេចក្តីព្យាយាមប្រឹងប្រែងរៀបរៀងសុភូនេះនោះដោយគុណូបការៈនៃមាតាបិតារបស់ខ្ញុំទាំងទ្វេហាដែលលោកមានគុណដ៏ធំក្រៃលែងហៅថាអនន្តគុណឬអបមាណគុណព្រោះលោកទាំងពីរនោះមានព្រហ្មវិហារធម៌ផ្សាយគ្រប់ដណ្ដប់លើខ្ញុំជាកូនឥតមានលហែកាលបើខ្ញុំចាប់ផ្ដើមផ្លឹកនឹកដល់គុណលោកទាំងពីរនេះហើយខ្ញុំរែងគិតថាអោមាតារបស់ខ្ញុំលោកលាកលះលោកនេះធ្វើដំណើរទៅកាន់បរលោកបាត់បង់យូរលង់ណាស់ទៅហើយឯបិតាដែលរស់នៅសោតក៏កាន់តែចាស់ជរាទោទុនណាស់ទៅហើយដែរបើដូច្នេះគួរតែអញរៀបរៀងសៀវភៅមួយធ្វើជាធម្មទានដើម្បីបានចំណែកបុណ្យជូនទៅមាតាដែលធ្វើមរណកាលទៅយូរហើយនោះផងដើម្បីនឹងជ្រោមជ្រែងដំណើរបិតាដែលបំរុងនឹងលះបង់លោកនេះចេញទៅដែរឲ្យប្រព្រឹត្តបានស្រួលផងក៏នៅវេលាដែលខ្ញុំរៀបរៀងសុភៅនេះមានពុទ្ធបរិស័ទច្រើនរូបមកសូមចោះឈ្មោះទទួលយកសុភៅនេះទៅធ្វើជាធម្មទានដោយមានរីឈ្មោះខាងក្រោមនេះលោកគ្រូចៅអធិការវត្តកំពង់គោស្រុកលើកដែកខេត្តកណ្ដាលលោកដេរិកទួរគៀមគង់ធីពុទ្ធអំផែនទីខេត្តព្រៃវែងឧបាសកទុយដង្ខៅអួននៅភូមិបាត់រកាស្រុកសំរោងឧបាសកខុននៅភូមិខ្នាឃុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តកំពង់ចាមឧបាសកសៀងសុយនៅខេត្តកំពង់ឆ្នាំងអ្នកជំនុកឈិនខេត្តបាត់ដំបងជាងហងនៅភូមិរកាកោងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលឧបាសកហឹមឃុំថាញ់ឈៀងខណ្ឌថ្ងៃវ៉ាធឿងខេត្តត្រាវិញលោកខ្ញុំរៀបរៀងស្រេចហើយខ្ញុំបានយកសៀវភៅនេះទៅប្រគេនលោកអ្នកប្រាជ្ញដែលជាប្រតិបរបស់ខ្ញុំដូចមានរាយនាមនិងឋានន្តខាងក្រោមនេះគឺប្រតិជនព្រះសិរីសមតិវងអែមសឺវ៉ាលីយេដឺឡាលេសង់ដូណាចាងវាងសាលាបល័យជាន់ខ្ពស់អធិបតីក្រុមជំនុំប្រែប្រត្រៃបៃដកនៅពុទ្ធសាសនបណ្ឌិតប្រដេជប្រគុណព្រះមហាលុចក្រុមជំនុំប្រត្រៃបៃដកព្រះគ្រូវេរយៈមុនីវិសុទ្ធិញ្ញានរស់គ្រូបង្រៀនសាលាបាលីជាន់ខ្ពស់អ
ឲ្យលោកពិនិត្យផ្ទៀងផ្ទាត់ឲ្យលុះលោកពិនិត្យផ្ទៀងផ្ទាត់រួចហើយទើបខ្ញុំចាត់ការបោះពុំដោយកម្លាំងព្យាយាមរបស់ខ្ញុំនេះសូមតាំងប្រដេសអធិដ្ឋានប្រណិធានសូមឲ្យព្រះពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធរុងរឿងគ្រប់5000ព្រះវស្សាសូមឲ្យកុសលរិស័យនេះអណ្ដែតត្រសែទៅជួយទំនប់បំរុងមាតាខ្ញុំដែលធ្វើដំណើរទៅកាន់បរលោកយូរហើយនោះផងសូមឲ្យជួយឧបត្ថម្ភបិតាខ្ញុំដែលបំរុងនឹងចែកឋានទៅផងទាំងពួកសត្វទាំងឡាយដែលឋិតនៅក្នុងចតុអោឃាចលាលោកទាំងអស់ក៏សូមឲ្យបានទទួលអដ្ឋមនុញ្ញផលគ្រប់គ្នាកំបីឃ្លៀងឃ្លាតឡើយថ្ងៃទី30ខែអ៊ូតឆ្នាំ1937លោកអាចារ្យឈឹមទូចវត្តលង្កាក្រុងភ្នំពេញចប់ពីហិរិកថាតែប៉ុណ្ណេះប្រស្នាត្រៃគុណអ្នកមត្ថោរតនត្យស័កបរិយាយដើមសូមពរនីសរសើរគុណព្រះរតនត្រ័យជាពាក្យបច្ឆាវិសច្ចនីដើម្បីញាំងទឹកចិត្តពួកជនដែលមិនតន់ជ្រះថ្លាឲ្យជ្រះថ្លាឡើងនឹងបានបែរមុខឈោមទៅរកគុណព្រះរតនត្រ័យទាំងនោះនិងដើម្បីជំរុលចិត្តពួកជនដែលធ្លាប់ជ្រះថ្លាស្រាប់ហើយឲ្យរឹងរិតតែជ្រះថ្លាក្រៃលែងឡើងទៀតដោយហេតុដែលបានមើលបានស្ដាប់ឬបានគិតរំពឹងពិចារណាតាមដំណើរសេចក្តីនេះ